ស្ដាប់អារឿង100តុក200តុកនេះគ្មានអាណាចូលទេដំបងប៉ុន្តែគេគេគេខលដាក់ម៉ូគ្នាព្រោះគេមានខ្សែបណ្ដាញគេឧបមាថាមួយស្រុកហ្នឹងមានខ្សែបណ្ដាញគេ3 4អញ្ចឹងទៅគេប្រាប់ថាឥឡូវញោមឯងធ្វើចូល5តុកឧបាសិកាឯងចូល10តុកខ្ញុំអ្នកប្រកាសអាត្មាអ្នកប្រកាសដល់ប្រកាសប្រកាសប្រកាសអាលឺតាមគេនេះតួគេដែរឧបាសិកានេះចំនួន10តុកក្នុងមួយតុក175ដុល្លារហើយគាត់ចូល7តុកសូមអរគុណឧបាសិកាស្អីគេនោះមុខដូចអាចគោនោះ3តុកមួយតុក175ដុល្លារឧបាសិកានេះ2តុកបើតាមពុទ្ធតែគ្នាវាងអស់ហើយចង់និយាយថាអាពិធីបោកអស់ហ្នឹងបោកបន្តិចបន្តិចបានហើយកុំខ្លាំងពេកអាត្មានិយាយហ្នឹងលឺថ្ងៃមួយអាត្មាឃើញលោកណាទេញោមនឹងឯទេសនាដោយខ្លួនឯងនឹងកូនប្អិនមកចាប់កំណើតទេសនាគេឌៀមដាមឲ្យអាត្មាទេសនាគេឌៀមដាមឲ្យលោកគ្រូដងចាន់នីហ្នឹងហើយគេថាអាត្មាអីវ៉ាន់ហ្នឹងឯងញោមញោមអាត្មាអីធ្វើបន់ថ្ងៃមុននៃវ៉ាន់ធ្វើបន់ដឹកនាំពុទ្ធបរិស័ទច្រើនច្រើនហ្នឹងញាតិញោមខ្លះអត់ដឹងទេហ្នឹងហើយញាតិញោមខ្លះអត់ដឹងទេធ្វើបន់ប្រមូលបច្ច័យពុទ្ធបរិស័ទហើយចង់ធ្វើបន់ឲ្យប្រមូលអីឲ្យប្រមូលរាមចុះនៅញោមដល់អីក៏ខ្លួនឯងធ្វើបន់ថ្ងៃមុននោះមិនដឹងបន់ស្អីផងអានឹងប្រមូលសម្រាមឬក៏ប្រមូលលុយមូលលុយដូចគ្នាសោះហ្នឹងណាបើនិយាយឲ្យចំទៅធ្វើចោលអត់ខ្លាចតែខ្លួនឯងចោលផងនៅញោមដល់ហ្នឹងអាត្មានិយាយប៉ុណ្ណឹងលឺហ่ะក៏អាត្មា live តាម Facebook តែអាត្មាអត់មាននិយាយលោកណាទេញោមអត់មាននិយាយលោកណាទេតែបើអាលោកណាដែលទេសឌៀមដាមអាត្មាហ្នឹងវាស្ដាប់លឺវាទទួលយកអើអាលោកហ្នឹងឯងញោម